បាទជម្រាបសួរបងប្អូនប្រិមត្តទាំងអស់ដែលកំពុងទស្សនាវីដេអូនេះនៅក្នុងវីដេអូនេះដែរខ្ញុំបាទបានជ្រើសរើសពាក្យភាសាអង់គ្លេសចំនួន10ដើម្បីយកមកអានបកប្រែនិងឧទាហរណ៍ជូនដល់បងប្អូនប្រិមត្តទាំងអស់ដែលមានចំណាប់អារម្មណ៍រៀនភាសាអង់គ្លេសបាទអញ្ចឹងពាក្យទី1នេះយើងអានថា strong បាទស្ត្រង់នេះបើបែរតែខ្លាំងបាទទី2 weak ដែលលឿនបាទទី7 busy ដែលចោររវល់រវល់បាទទី8 free ទំនេរបាទអញ្ចឹងពាក្យ free នេះបើភាសាបានច្រើនទៀតបាទទី9 happy ដែលសប្បាយចិត្តបាទទី10 sad ដែលបាក់ចិត្តឬក៏ក្រៀមក្រំចិត្តបាទឥឡូវនេះខ្ញុំបាទនឹងអានពាក្យទាំងអស់នេះសារឡើងវិញបាទទី1 strong ទី2 weak បាទទី3 easy បាទទី4 difficult បាទទី5 slow បាទទី6 fast ទី7 busy បាទទី8 free បាទទី9 happy ទី10 sad បាទអញ្ចឹងខ្ញុំបាទនឹងចូលដល់ការប្រើប្រាស់និងឧទាហរណ៍របស់ពាក្យទាំងអស់នេះបាទឥឡូវយើងចូលដល់ឧទាហរណ៍នឹងការប្រើប្រាស់ពាក្យទាំងអស់នេះបាទទី1 she is very strong she can carry this suitcase she can carry this suitcase បាទ suitcase គឺបកប្រែថាវ៉ាលីនាងពិតជាខ្លាំងណាស់នាងអាចយួរវ៉ាលីនេះបានបាទទី2 our team is strong we will win the match ក្រុមរបស់ពួកយើងខ្លាំងណាស់ពួកយើងនឹងឈ្នះការប្រកួតនេះបាទទី3 he is so weak he cannot remove this table បាទគាត់ខ្សោយណាស់គាត់មិនអាចយកតុកនេះចេញបានទេបាទ remove នេះគឺយកចេញ បាទទី4 his voice is very weak I cannot hear him well his voice is very weak I cannot hear him well សំឡេងរបស់គាត់ខ្សោយណាស់ខ្ញុំមិនអាចឮគាត់ច្បាស់ល្អទេបាទ អញ្ចឹង ខ្ញុំបាទសូមអានប្រយោគទាំង 4 នេះសារឡើងវិញបាទទី1 she is very strong she can carry this suitcase នឹងពិតជាខ្លាំងណាស់នឹងអាចយកឡើងបានបាទទី2 our team is strong we will win the match ក្រុមរបស់ពួកយើងខ្លាំងណាស់ពួកយើងនឹងឈ្នះការប្រកួតនេះបាទទី3 He is so weak he cannot remove this table គាត់ពិតជាខ្សោយណាស់គាត់មិនអាចយកតុកនេះចេញបានទេបាទទី4 His voice is very weak I cannot hear him well បាទសំឡេងរបស់គាត់ខ្សោយណាស់ខ្ញុំមិនអាចឮគាត់ច្បាស់ទេបាទឥឡូវយើងចូលដល់ឧទាហរណ៍ទី5 បាទឥឡូវយើងមើលឧទាហរណ៍ទី5 បាទប្រយោគទី5 នេះ my work is not easy I meet a lot of problems my work is not easy I meet a lot of problems ការងាររបស់ខ្ញុំមិនងាយស្រួលទេខ្ញុំជួបបញ្ហាច្រើនណាស់បាទទី6 is your work easy yes it is បាទតើការងាររបស់អ្នកស្រួលឬទេបាទការងាររបស់ខ្ញុំស្រួលណាស់បាទទី7 this question is difficult សំណួរនេះពិបាកណាស់បាទទី8 it is difficult to understand
because he speaks fast. It is difficult to understand because he speaks fast. Ba vi pat chi baba yol na pi pro kwat ngi luen. Ba lek chom ba som a bjok tiang ni sa sa lang veng. Ba di 5, my work is not easy. I meet a lot of problems. My work is not easy. I meet a lot of problems. Is your work easy? Is your work easy? Yes, it is. This question is difficult. This question is difficult. It is difficult to understand because he speaks fast. It is difficult to understand because he speaks fast. បាទឥឡូវយើងចូលដល់ឧទាហរណ៍ទី9មកបាទឧទាហរណ៍ទី9 Are you busy tomorrow? Are you busy tomorrow? Are you busy tomorrow? Yes I am. បាទតើអ្នករវល់ទេថ្ងៃស្អែកនេះ?បាទខ្ញុំរវល់បាទ Yes I am. បាទបាទខ្ញុំរវល់បាទទី10 She is always busy.Because she has a lot of work. She is always busy because she has a lot of work. បាទនាងតែងតែរវល់ពីព្រោះនាងមានការងារច្រើន។បាទទី6 I am free on Sunday. We can meet somewhere. I am free on Sunday. We can meet somewhere. បាទខ្ញុំទៅនេថ្ងៃអាទិត្យ។អញ្ចឹងពួកយើងអាចជួបគ្នានៅកន្លែងណាមួយបាន។បាទទី12 Today I am happy because it is my day off. Today I am happy because it is my day off. បាទថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ពីព្រោះវាជាថ្ងៃឈប់សម្រាករបស់ខ្ញុំ។បាទអញ្ចឹងខ្ញុំសូមអរគុណទាំងអស់ឡើងវិញ។ទី9 Are you busy tomorrow? Yes I am. បាទទី10 She is always busy because she has a lot of work.បាទទី11 I am free on Sunday. We can meet somewhere. បាទទី12 Today I am happy because it is my day off. បាទខ្ញុំសូមអរសាឡើងវិញ។បាទទី9 Are you busy tomorrow? Yes I am. បាទទី10 She is always busy because she has a lot of work. ទី11I am free on Sunday. We can meet somewhere. បាទទី2 Today I am happy because it is my day off. បាទឥឡូវយើងចូលដល់ឧទាហរណ៍ទី13បាទ។បាទឥឡូវយើងចូលដល់ឧទាហរណ៍ទី13បាទ។ She is very happy today. She is very happy today. នាងពិតជាសប្បាយចិត្តណាស់នៅថ្ងៃនេះ។បាទទី14 She looks sad at the moment.She looks sad at the moment. បាទនាងមើលទៅដូចជាក្រៀមក្រំចិត្តណាស់នៅក្នុងគណៈនេះទី15 Your driving is slow. Please be faster. Your driving is slow. Please be faster. បាទការបើកបររបស់អ្នកយឺតណាស់សូមមេត្តាបើកលឿនបន្តិចបាទទី16 Your speech is fast. I cannot catch it.Your speech is fast. I cannot catch it. បាទ ការនិយាយរបស់អ្នកលឿនណាស់ខ្ញុំមិនអាចចាប់បានទេ បាទអញ្ចឹងខ្ញុំសូមអរឡើងវិញ ទី13 She is very happy today. She is very happy today. ទី14 She looks sad at the moment. She looks sad at the moment. បាទ ទី15Your driving is slow. Please be faster. Your driving is slow. Please be faster. ទី16 Your speech is fast. I cannot catch it. Your speech is fast. I cannot catch it. បាទបាទឥឡូវនេះខ្ញុំបាទសូមស្លេះបរិញ្ញានេះត្រឹមនេះសិនខ្ញុំបាទនឹងជ្រើសរើសពាក្យភាសាអង់គ្លេសថ្មីថ្មីដើម្បីយកមកអាននិងបកប្រែជូនដល់បងប្អូននៅពេលក្រោយទៀតបាទអញ្ចឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆ្នាំរបស់យើងខ្ញុំសូមមេត្តាជួយចុច Subscribe Like និង Share បាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា